ណាថ្មីថ្មីនេះគេសង្កេតឃើញមានកសិកម្មបាទឃើញថាមន់កសិកម្មដែលឈ្មោះនាំមកពីទឹកដីប្រទេសថៃតាមច្រករបៀងតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃរួមមានច្រករបៀងស្រុកម្លាយអូជ្រៅស្វាយជេកថ្មពួកនៃខេត្តបន្ទាយមានជ័យគឺមានករណីបើកចេញបាទបើកឲ្យចេញនៅគ្រប់សត្វមន់សត្វទាកសិកម្មរបស់ថៃយកមកស្តុបនៅផ្ទះមួយកន្លែងដែលស្ថិតនៅក្នុងភូមិប្រជាធំកើតសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យរួចដឹកបន្តទៅលក់នៅតាមបណ្ដាខេត្តក្រុងនានាជាពិសេសសៀមរាបសេចក្តីរាយការណ៍បានប្រាប់ថាសពថ្ងៃនេះគឺមានការលើកឡើងនៅសត្វមន់គឺមានការកើនឡើងនៅសត្វមន់សត្វទាដែលឈ្មោះនាំចូលពីផ្សាររបស់គេនឹងមកដុតមកអាំងជាច្រើនកន្លែងនៅតាមបណ្ដាខេត្តផ្សេងៗនៅក្នុងប្រជាជាតិកម្ពុជាបាទដោយឡែកសម្រាប់កសិករដែលលោកចិញ្ចឹមមន់ទាបើជាខ្សត់ខ្សោយឬក៏ប្រឈមទៅនឹងបញ្ហាហានិភ័យទីផ្សារទៅវិញចំណុចនេះថាតើរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានដឹងដែរឬមួយក៏យ៉ាងណាក៏ប៉ុន្តែនេះពេលកន្លងទៅគឺធ្លាប់បានចេញសេចក្តីណែនាំដល់មន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទពិសេសជម្រាបដល់ការិយាល័យកសិកការិយាល័យផលិតកម្មបសុព្យាបាលទូទាំង25ខេត្តក្រុងមិនអោយនាំចូលសត្វមន់សត្វទាសត្វជ្រូកពីប្រទេសជិតខាងសត្វខ្លះគេរកឃើញមានជំងឺអាប៉េះបាទជាច្រើនក្បាលនៅកសិដ្ឋានចិញ្ចឹមសត្វមួយចំនួននៅក្នុងប្រទេសជិតខាងដូចបច្ចៈអញ្ចឹងអស់លោកដាក់ផែនការណាចេញនឹងការណែនាំបែបនេះបែបនោះបើអស់លោកមិនតាមដានបើអស់លោកមិនតាមដាននៃការអនុវត្តផែនការសួរថាតើអ្វីដែលលោកដាក់ទៅនឹងវាបានផលដែរអត់វាបានប្រយោជន៍ដែរឬមួយក៏អត់ណាដាក់ទៅគ្រាន់តែដាក់ទៅហើយញាក់ចំដាក់គ្នាវាពិបាកដែរណាបាទអានឹងវាមិនខុសអីណានៃទេប្រជុំនៅកន្លែងនេះអីលើកតម្លៃស្ត្រីអីណានៃកុំក្បត់ប្រពន្ធអីណានៃចុះឡើងយឡើងដល់គេចេញអស់អញ្ញាចាំដល់គេប្រើប្រោចក្រៅខេអប់ស្រីហ្នឹងអាអ្វីដែលសំខាន់ពិចារណាត្រង់ដាក់ផែនការតាមដានការអនុវត្តផែនការតាមដានលទ្ធផលនៃផែនការចូលរួមធ្វើការដោះស្រាយនរលបញ្ហាដែលបានកើតឡើងក្នុងការអនុវត្តតែបើអស់លោកគ្រាន់ដាក់មកហើយដាក់ហើយដាក់មិនបានតាមដានមន្ត្រីទៅថ្នាក់ក្រោមជាទូទៅតែគូគ្មានបណ្ណាទៅអើពើជាមួយឯងផងហ៎ធ្វើអីក៏បានអើហិនហោចបាទផលប្រយោជន៍ជាតិអលាយដោយសារអីមន្ត្រីក្របបែបមន្ត្រីក្របបែបអញ្ចឹងមេត្តាពិចារណាយើងងាកមកចាប់អារម្មណ៍តេតតងទៅនឹងនីកាចាញជាអ្នកណាបានជាមិនហ៊ាន